តេស្តវិទ្យជនជាតិទីក្រុងបន្តមួយចាប់អារម្មណ៍ជាមួយនឹងបដិមានអន្តរជាតិថ្មីមួយជាបន្តដែលប្រព័ន្ធទៅនឹងកូរ៉េខាងជើងនិងកូរ៉េខាងត្បូងដោយអនុរដ្ឋមន្ត្រីការបរទេសកូរ៉េខាងជើងបាននិយាយថាការអំពាវនាវរបស់កូរ៉េខាងត្បូងឲ្យបញ្ចប់សង្គ្រាមកូរ៉េគឺលឿនរហ័សពេកហើយខណៈមិនទាន់មានអ្វីមកធានាបានថានឹងនាំទៅរកការបាត់បង់នយោបាយអរិភាពរបស់សហរដ្ឋអាមេរិកចំពោះទីក្រុងព្យុងយ៉ាងនោះទេ អនុរដ្ឋមន្ត្រីការបរទេសកូរ៉េខាងជើងលោករីថៃសុងបាននិយាយថាការអភិវឌ្ឍរបស់កូរ៉េខាងត្បូងឲ្យបញ្ឈប់សង្គ្រាមកូរ៉េគឺលឿនរហ័សពេកហើយខណៈมันមានអវ័យមកធានាបានថាវានឹងនាំទៅរកការបិទបញ្ចប់នយោបាយអរិភាពរបស់សហរដ្ឋអាមេរិកចំពោះទីក្រុងភียงយ៉ាងនោះទេនេះបើតាមប្រព័ន្ធសព្វសាររដ្ឋកូរ៉េខាងជើងដកស្រង់ចេញផ្សាយដោយទីភ្នាក់ងារព័ត៌មានរទើនៅថ្ងៃសុក្រទី24ខែកញ្ញាឆ្នាំ2021 ការកាត់សមគាល់របស់លោករីថេសុងធ្វើឡើងបន្ទាប់ពីប្រធានាធិបតីកូរ៉េខាងត្បូងលោកមូនជីអ៊ីនការពីរថ្ងៃអังกฤษដើមសប្តាហ៍នេះបានអំពីវេនីវអមមានការបិទបញ្ចប់សង្គ្រាមកូរ៉េជាផ្លូវការក្នុងអំឡុងពេលលោកថ្លែងសនត្រកថាទៅកាន់មហាសន្និបាតអង្គការសហប្រជាជាតិជាមួយការស្នើឲ្យកូរ៉េទាំងពីររួមជាមួយสหរដ្ឋអាមេរិកនិងជិនធ្វើសិក្តីថ្លែងការរួមគ្នាមួយ លោករីទេសងបានគូបញ្ជាក់ដូចនេះថាគ្មានអ្វីនឹងផ្លាប់បដូឡោយដរាបណាស្ថានភាពនយោបាយនៅជុំវិញកូរ៉េខាងជើងនៅតែមានការផ្លាប់បដូហើយសហរដ្ឋអាមេរិកនៅតែបន្តអនុវត្តនយោបាយអរិភាពចម្ពោះទីក្រុងព្យុងយ៉ាងសហរដ្ឋអាមេរិកគຸນណាស់តែលុបចោលនយោបាយស្តង់ដា12និងអរិភាពរបស់ខ្លួនដើម្បីរក្សាស្ថិរភាពនិងសន្តិភាពនៅលើដំបន់ឧបទ្វីបកូរ៉េ ក៏បញ្ជាក់ថាកូរ៉េទាំងពីរសព្វថ្ងៃនៅតែស្ថិតនៅក្នុងស្ថានភាពប្រកាសសង្គ្រាមនឹងគ្នាជានិច្ចពីព្រោះថាក្រៅបញ្ចប់សង្គ្រាមកូរ៉េ1950ដល់ឆ្នាំ1953កូរ៉េទាំងពីរបានអឯកភាពគ្នាតែលើប័ណ្ណឈប់បាញ់តែប៉ុណ្ណោះមិនមែនសន្ធិសញ្ញាសន្តិភាពបញ្ចប់សង្គ្រាមនោះទេកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជូនលឿនពីអាហារ